ាទជំរាបសួរថ្ងៃនេះយើងជួបគ្នាពីបន្តនៅរឿងចម្លែកចម្លែកកើតឡើងចំពោះខ្លួនខ្ញុំបាទមកដល់ពេលនេះក្រុមហ៊ុនរបស់ខ្ញុំបានបើកដល់24ម៉ោងហើយដូច្នេះកន្លែងដែលខ្ញុំដេកគឺផលិតកំពុងធ្វើការនិងមានបើកភ្លើងប្រុងប្រៀនហើយខ្ញុំគឺបានធ្វើការនៅម៉ោងដដែលគឺពីម៉ោង4ល្ងាចដល់ម៉ោង12យប់ដដែលថ្ងៃមួយខ្ញុំក៏ខ្ជិលទៅផ្ទះខ្ញុំក៏ដេកនៅនឹងកន្លែងធ្វើការទៀតប៉ុន្តែខ្ញុំទៅដេកនៅបន្ទប់ជាប់នោះព្រោះបន្ទប់នោះมันមានមនុស្សធ្វើការទេហើយបើកអំពូលភ្លើងមួយទៀតមិនសូវភ្លឺប៉ុន្មានទេខ្ញុំបានដាក់បើអីនៅក្បែរម៉ាស៊ីនហ្វូតូកូពីមួយពេលដែលខ្ញុំរៀបនឹងសម្រាប់តើមានបងសន្តិសុខម្នាក់គាត់បានដើរមកក្បែរខ្ញុំហើយសួរខ្ញុំថាអូនគេនៅកន្លែងហ្នឹងមែនឬហើយខ្ញុំក៏និយាយថាបាទបងខ្ញុំគេនៅកន្លែងហ្នឹងតែគាត់មិននិយាយអ្វីទៀតទេគាត់គ្រាន់តែសើចហើយដើរចេញទៅនិយាយថាអើអញ្ចឹងគេងទៅតែខ្ញុំមិនបានចាប់អារម្មណ៍នឹងពាក្យសម្ដីរបស់គាត់ទេហើយក៏ទាញខ្នើយកោដាក់នៅលើប៉ាអីនោះរួចគេងទៅមិនទាន់បានគេងលក់ផងខ្ញុំឮសំឡេងជើងមនុស្សដើរទៅមកទៅមកក្បែរប៉ៅអីរបស់ខ្ញុំគួរឲ្យរំខានណាស់ខ្ញុំក៏ងើបមើលតែគ្មានឃើញអ្វីសោះហើយសំឡេងក៏បានអញ្ចឹងខ្ញុំក៏ដេកទៅវិញទៅបិទភ្នែកបានមួយសន្ទុះស្រាប់តែឮសូរសំឡេងស្នូចជើងមនុស្សដើរទៅមកទៅមកដដាទៀតក្បែរប៉ាអីរបស់ខ្ញុំខ្ញុំគេមិនលក់រស័ព្ទរសល់ព្រោះថ្លង់នឹងសម្លេងស្នូលជើងមនុស្សដើរខ្ញុំក៏ងើបមើលម្ដងទៀតប៉ុន្តែពេលដែលងើបមើលសម្លេងក៏បាត់ហើយគ្មានឃើញមនុស្សសោះនៅពេលនោះអារម្មណ៍របស់ខ្ញុំគឺមិនបានចាប់ផ្លឹកដល់រឿងខ្មោចនោះទេបន្ទាប់មកខ្ញុំក៏ដេកទៅវិញទៅតែគ្រាន់តែបិទភ្នែកឮសូរទៀតខ្ញុំខឹងយ៉ាងខ្លាំងខំបើកភ្នែកយ៉ាងលឿនងើបមើលក្រៃមានបុគ្គលិកណាមកលេងសើចនឹងខ្ញុំតែមិនឃើញមនុស្សសោះប៉ុន្តែពេលនេះខុសពីពេលមុនព្រោះសំឡេងស្នូលជើងមនុស្សនៅលើសូររហូតគឺនៅមុខខ្ញុំតែម្ដងឮសូរតែសំឡេងប៉ុន្តែมันបានឃើញមនុស្សទេពេលនោះខ្ញុំមានអារម្មណ៍ហាក់ដូចជាមិនស្រួលហើយខ្ញុំ
ក៏ដាក់ខ្លួនទៅលើប៉ៃអ៊ីវិញហើយខំខ្មិចភ្នែកបន្តិចដើម្បីបន្លប់ហើយក៏ឆាប់គេងទៅប៉ុន្តែលើកនេះគួរឲ្យខ្លាចណាស់បងប្អូនគឺបិទភ្នែកបានមួយភ្លែតស្រាប់តែមានមនុស្សមានធំតែជើងធំធំបានលោតមកលើប៉ៅអ៊ីរបស់ខ្ញុំសង្កត់ខ្ញុំដែលគេចំណាំហៅថាខ្មោចសង្កត់នោះបាទគឺគួរឲ្យខ្លាចណាស់មានធំគឺមកសង្កត់ខ្ញុំចាប់ដៃជើងខ្ញុំជាប់តែម្ដងពេលនោះធ្វើឲ្យខ្ញុំខំប្រឹងស្រវេស្រវ៉ាធាក់ផងអីផងទំរាំតែងើបរួចពេលដែលខ្ញុំងើបរួចខ្ញុំឈប់គេងទៀតហើយហើយក៏ងាកមើលទៅបងសនិសុខនៅក្បែរនោះខ្ញុំក៏ឆាប់ទាញប៉ៅអ៊ីរបស់ខ្ញុំរត់ទៅដេកជាមួយបងសនិសុខវិញប៉ុន្តែនៅកន្លែងតែបងសនិសុខគេអត់មានអីកើតឡើងសោះពេលនោះខ្ញុំក៏បានដេកលក់ទល់ភ្លឺទៅពេលព្រឹកឡើងបងសនសុខគាត់សោចឲ្យខ្ញុំថាយ៉ាយប់មិញឃើញនៅកន្លែងនោះសោះឥឡូវមកដេកកន្លែងនេះវិញតាមប៉ិតបងប្អូនពួកគាត់ដឹងទាំងអស់ដឹងពីរឿងរ៉ាវទាំងអស់នៅទីតាំងមួយនេះហើយពួកគាត់បានប្រាប់ខ្ញុំទាំងអស់ថាមានអ្វីកើតឡើងខ្លះនៅក្នុងអាគារនេះគាត់ថាកន្លែងដែលខ្ញុំអង្គុយស៊ីមីម្នាក់ឯងរាល់ថ្ងៃក្រោយបន្ទប់ទឹកគឺមានកម្មករស្រីម្នាក់បានស្លាប់នៅទីនោះហើយបន្ទប់ដែលខ្ញុំធ្លាប់ដេកលេងជាមួយមិត្តរួមការងាររបស់ខ្ញុំគឺមានកម្មករប្រុសម្នាក់ធ្លាក់ពីលើស្លាប់នៅកន្លែងនោះដែរគាត់បាននិយាយទៀតថាពីមុនពួកគាត់ទៅមកដល់ថ្មីថ្មីនៅបន្ទប់ញ៉ាំបាយពួកគាត់កំពុងតែអង្គុយញ៉ាំបាយជាមួយនឹងគ្នារបស់គាត់ស្រាប់តែមានមនុស្សស្រីម្នាក់សក់ក្បាលឡើងកន្ទ្រឹងស្លៀកពាក់សងើបឆ្ងក់នៅក្រៅបង្អួចគាត់នាំគ្នារត់បាត់ជើងសោព្រៀតឈប់បាយឈប់ទឹកអស់រលីងអញ្ចឹងហើយបានជាខ្ញុំឆ្ងល់នៅពេលដែលពួកគាត់អង្គុយញ៉ាំបាយម្ដងតែងតែដាក់បាយមួយចានចង្កឹះតូចនៅក្បែរបង្អួចហើយនិយាយថាតោះមកញ៉ាំទាំងអស់គ្នាបាទរឿងរ៉ាវទី2របស់ខ្ញុំគឺមានត្រឹមតែប៉ុណ្ណេះទេហើយសូមទោសបងប្អូនដែលខ្ញុំមិនបានធ្វើអ្វីសោះសូមបីតែគំនូរជីវចលក៏ខ្ញុំមិនបានធ្វើដែរពីព្រោះតាំងពីចូលឆ្នាំហើយមកខ្ញុំមិនស្រួលខ្លួនរហូត
ហើយក៏ចាក់រវល់ផងដូច្នេះគឺមិនបានធ្វើអ្វីទេអញ្ចឹងសូមបងប្អូនខាងតែអភ័យទោសផងណាបាទសូមអរគុណសូមជម្រាបលា